របៀបធ្វើនំប៉័ងដើមឲ្យសាច់នំប៉័ងរបស់យើងនឹងផ្នែកខាងក្រៅមានសភាពស្រួយហើយខាងក្នុងវិញគឺមានសាច់ទន់និងហាប់ឆ្ងាញ់ចាអញ្ចឹងដើម្បីចង់ដឹងអំពីរបៀបធ្វើនឹងគ្រឿងផ្សំយើងមានអ្វីខ្លះយើងចូលរួមទស្សនាវីដេអូទាំងអស់គ្នាចាជាដំបូងឡើយគឺខ្ញុំមានទឹករបស់យើងចំនួន50មីលីលីត្រហើយបន្ទាប់មកទៀតខ្ញុំបន្ថែមមេនំប៉័ងរបស់យើងចំនួន1ស្លាបព្រាកាហ្វេយើងកូរឲ្យវាបានរលាយចូលគ្នាសព្វល្អមកជាបន្ទាប់មកទៀតគឺយើងដាក់កម្ដៅទឹកដោះគោស្រស់របស់យើងសម្រាប់ទឹកដោះគោស្រស់នេះដែរគឺវាមានចំណុះ80មីលីលីត្រយើងដាក់កម្ដៅទឹកដោះគោរបស់យើងឲ្យវាក្តៅអ៊ុនៗបានហើយបន្ទាប់មកទៀតយើងធ្វើកាត់បិទភ្លើងយើងយកទឹកដោះគោដែលយើងបានកម្ដៅអំបិញមិញយើងយកមកលាយជាមួយនឹងទឹកមេនំប៉័ងរបស់យើងហើយយើងកូរច្របល់ឲ្យវាបានចូលគ្នាសព្វល្អមកជាបន្ទាប់មកទៀតយើងចាប់ផ្ដើមលាយម្សៅនំប៉័ងរបស់យើងសម្រាប់ម្សៅនំប៉័ងនេះដែរដើម្បីឲ្យនំប៉័ងដើមរបស់យើងមានសភាពស្រួយនិងសាច់ទន់ឆ្ងាញ់គឺយើងលាយម្សៅមីជាមួយនឹងម្សៅនំប៉័ងហើយសម្រាប់ម្សៅមីដែលខ្ញុំប្រើក្នុងថ្ងៃនេះគឺចំនួន60ក្រាមហើយនឹងម្សៅនំប៉័ងវិញចំនួន140ក្រាមហើយបន្ទាប់មកទៀតយើងបន្ថែមអំបិលចំនួន1ស្លាបព្រាកាហ្វេហើយយើងច្របល់ម្សៅរបស់យើងឲ្យវាបានចូលគ្នាសព្វល្អហើយជាបន្ទាប់មកទៀតយើងយកទឹកដោះគោមេនំប៉័ងរបស់យើងនឹងមកលាយជាមួយម្សៅរបស់យើងចាក់វាម្ដងបន្តិចម្ដងមកហើយយើងយកចង្កឹះឬក៏វែកយើងកូរច្របល់រហូតដល់សាច់ម្សៅរបស់យើងនឹងវាឡើងស្អិតជាប់គ្នាដុំបែបនេះហើយយើងចាប់ផ្ដើមច្របាច់ម្សៅរបស់យើងដោយប្រើដៃហើយយើងច្របាច់ម្សៅរបស់យើងចុះឡើងបែបហ្នឹងមករហូតដល់ម្សៅរបស់យើងរាងបានហាប់បន្តិចជាបន្ទាប់មកទៀតគឺខ្ញុំបន្ថែមប៊ឺសម្រាប់ប៊ឺដែលខ្ញុំដាក់ក្នុងថ្ងៃនេះគឺខ្ញុំប្រើប៊ឺដែលយើងដាក់រំលាយរួចហើយហ្នឹងចំនួន10ក្រាមប្រហែលជាមួយកូនដុំប្រហែលជាទំហំប៉ុនមេជើងយើងបងប្អូនយើងចាក់ចូលហើយបន្ទាប់មកទៀតយើងធ្វើការច្របាច់ម្សៅរបស់យើងចុះឡើងបែបហ្នឹងប្រហែលជា4ទៅ5នាទីមករហូតដល់ម្សៅរបស់យើងបានហាប់ចូលគ្នាល្អហើយយើងបិទគម្របយើងផ្អាប់ម្សៅរបស់យើងទុករយៈពេល1ម៉ោងចាឥឡូវបន្ទាប់ពីយើងផ្អាប់ម្សៅរបស់យើងទុករយៈពេល1ម៉ោងហើយឃើញថាទំហំម្សៅរបស់យើងហ្នឹងគឺវាមានទំហំទ្វេដងអញ្ចឹងជាបន្ទាប់មកទៀតគឺយើងយកម្សៅដែលយើងបានផ្អាប់អំបិញមិញហ្នឹងទៅកាត់ជាដុំតូចៗសម្រាប់នំប៉័ងដែលខ្ញុំធ្វើក្នុងថ្ងៃនេះគឺខ្ញុំធ្វើរាងតូចៗអញ្ចឹងគឺខ្ញុំកាត់វាជា6ដុំប្រសិនបើបងប្អូនចង់ធ្វើរាងវាធំប្រហែលជាស្មើទំហំនំប៉័ងដែលយើងទិញគេសូមបងប្អូនកាត់វាជា3ដុំបានហើយបន្ទាប់មកទៀតយើងយកម្សៅដែលយើងបានកាត់អំបិញមិញហ្នឹងយើងធ្វើការបត់វាចុះឡើងហើយបន្ទាប់មកយើងលុញវាជារាងមូលបែបនេះមកហើយយើងទុកវាមួយដលៃសិនយើងធ្វើបែបហ្នឹងរហូតដល់យើងអស់ម្សៅរបស់យើងមកឥឡូវយើងបានលុញម្សៅរបស់យើងជារាងមូលរួចរាល់ហើយអញ្ចឹងជាបន្ទាប់ទៀតយើងដាក់ផ្អាប់ម្សៅរបស់យើងទុករយៈពេល15នាទីសិនចាឥឡូវបន្ទាប់ពីយើងផ្អាប់ម្សៅរបស់យើងទុករយៈពេល15នាទីហើយជាបន្ទាប់មកទៀតយើងចាប់ផ្ដើមលុញម្សៅនំប៉័ងរបស់យើងឲ្យវាមានរាងជារាងវែងដោយជាដំបូងឡើយគឺយើងយកម្សៅរបស់យើងសង្កត់វារាងសំប៉ែតហើយបន្ទាប់មកទៀតយើងយកឈើដែលមានរាងមូលបែបនេះបងប្អូនយើងសង្កត់វាចុះឡើងបែបនេះមកឲ្យវាលាតទាំងសងខាងមកហើយបន្ទាប់មកទៀតយើងបត់នំប៉័ងរបស់យើងមួយចំហៀងយើងបត់ឲ្យសូមបងប្អូនយកម្រាមដៃរបស់យើងសង្កត់ឲ្យវាស្អិតជាប់ខំគ្នាបែបនេះមកហើយបន្ទាប់មកទៀតគឺយើងធ្វើការខ្ចប់ម្សៅរបស់យើងបែបនេះបងប្អូនហើយបន្ទាប់មកទៀតគឺយើងធ្វើការលុញម្សៅរបស់យើងចុះឡើងបែបហ្នឹងមករហូតដល់សាច់ម្សៅរបស់យើងហ្នឹងវាហាប់ចូលគ្នាល្អបែបនេះអញ្ចឹងសូមបងប្អូនធ្វើការលុញម្សៅរបស់យើងចុះឡើងបែបហ្នឹងមករហូតដល់យើងអស់ម្សៅរបស់យើងចាឥឡូវយើងបានលុញម្សៅនំប៉័ងរបស់យើងរួចរាល់ហើយជាបន្ទាប់មកទៀតយើងយកកណាត់ឬក៏ស្បៃយើងជ្រលក់ទឹកឲ្យសើមមកហើយបន្ទាប់មកទៀតយើងគ្របនំប៉័ងរបស់យើងឲ្យជិតហើយយើងដាក់ផ្អាប់វារយៈពេល30ទៅ40នាទីបន្ថែមទៀតចាឥឡូវបន្ទាប់ពីយើងផ្អាប់ម្សៅរបស់យើងលើកទី2រួចរាល់ហើយជាបន្ទាប់មកទៀតយើងរៀបចំដាក់ដុតនំប៉័ងដោយមុនពេលយើងដាក់ដុតនំប៉័ងសូមបងប្អូនយកកូនកបិតដែលមានមុខស្រួចឬក៏ឡាមក៏បានដែរយើងធ្វើការឆូតវារាងបញ្ឆាប់បែបនេះមកចាសម្រាប់នំប៉័ងដើមនេះដែរដើម្បីឲ្យនំប៉័ងរបស់យើងនឹងវាមានរាងស្អាតដូចនំប៉័ងយើងទិញគេហ្នឹងនៅពេលបងប្អូនឆូតហ្នឹងសូមបងប្អូនឆូតវាថ្នមឲ្យមុខកន្លែងយើងឆូតហ្នឹងវារាងរីកបន្តិចមកទើបនៅពេលយើងដុតវាមានរាងស្អាតចាជាបន្ទាប់មកទៀតមុនយើងដាក់ដុតនំប៉័ងយើងធ្វើការកម្ដៅអូវ៉ិនរបស់យើងជាមុនសិនបើសិនបើអូវ៉ិនរបស់បងប្អូនអត់មានមុខងារដាក់កម្ដៅមុនដុតនេះទេសូមបងប្អូនប្រើកម្ដៅ230ហើយយើងដាក់កម្ដៅវាជាមុននឹងរយៈពេលប្រហែលពី10ទៅ15នាទីសិនទើបយើងដាក់ដុតចាឥឡូវយើងបានកម្ដៅអូវ៉ិនរបស់យើងរួចរាល់ហើយជាបន្ទាប់មកទៀតយើងដាក់នំប៉័ងរបស់យើងដុតនៅពេលដែលបងប្អូនដាក់នំប៉័ងចូលទៅក្នុងម៉ាស៊ីនហើយសូមបងប្អូនធ្វើការបាញ់ទឹកបន្ថែមបន្តិចមកដើម្បីធ្វើឲ្យនំប៉័ងរបស់យើងនៅពេលវាដុតរួចរាល់គឺមានសភាពស្រួយឆ្ងាញ់ចាយើងដុតនំប៉័ងរបស់យើងដោយប្រើកម្ដៅ230ហើយយើងដាក់ដុតវារយៈពី10ទៅ15នាទីអាស្រ័យទៅតាមម៉ាស៊ីនដែលបងប្អូនប្រើ